បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរពុកម៉ែបងប្អូនទាំងគ្នាណាបាទខ្ញុំមកលើកកម្លាំងចិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលដៃថ្មីពុកម៉ែបងប្អូនទាំងអស់គ្នាបាទពុកម៉ែបងប្អូនទាំងអស់គ្នាបើឃើញវីដេអូនេះហើយពុកម៉ែបងប្អូនទាំងអស់គ្នាណាបាទជួយ like បាទជួយ comment នៅពីក្រោយវីដេអូរបស់ខ្ញុំម្នាក់មួយផងពុកម៉ែបងប្អូនទាំងគ្នាបាទខ្ញុំនឹងប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបងប្អូនយើងដៃថ្មីបងប្អូនទាំងអស់គ្នាបាទព្យាយាមធ្វើម៉េចផុសវីដេអូឲ្យបានច្រើនបងប្អូនទាំងអស់គ្នាណាបាទព្យាយាមធ្វើម៉េចផុសវីដេអូឲ្យបានច្រើនបងប្អូនទាំងអស់គ្នាបាទបាទបងប្អូនទាំងអស់គ្នាបាទឃើញគេនិយាយរិះគន់អើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទកុំបាក់ទឹកចិត្តបងប្អូនទាំងអស់គ្នាណាបាទខ្ញុំសូមបើពុកម៉ែបងប្អូនទាំងអស់គ្នាកុំបាក់ទឹកចិត្តដែលលើកជួរដល់ខ្លួនឯងបាទពុកម៉ែបងប្អូនទាំងគ្នាត្រូវតែស៊ូស៊ូអ្នកដៃថ្មីទាំងអស់គ្នាបាទខ្ញុំខ្ញុំក៏មិនទាន់បានដែរជោគជ័យដែរតែគ្រាន់បានដែរពុកម៉ែបងប្អូនទាំងគ្នាគ្រាន់បានតិតបន្តិចបន្តួចដែលខ្ញុំមានចំណេះដឹងមកប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាពុកម៉ែបងប្អូនទាំងគ្នាណាបាទបាទពុកម៉ែបងប្អូនទាំងគ្នាផុសវីដេអូរួចពុកម៉ែបងប្អូនទាំងគ្នាចូលទៅលេងផ្ទះពុកម៉ែបងប្អូនទាំងគ្នាធ្វើម៉េចឲ្យបាន4ដល់20នាក់សិនទៅបាទរួចហើយសូមពុកម៉ែបងប្អូនទាំងគ្នាចូលទៅ like និង comment គេបងប្អូនទាំងគ្នាបាទ។